ាក្រឹងភាពភាពត្រឹមត្រូវយុវតីផលថ្ងៃប្រហោះពណ៌បៃតងមានន័យថាភាពសង្ឃឹមថ្ងៃសុខពណ៌ខៀវមានន័យថាមេត្រីភាពភាពសន្តោសប្រណីត្រៃថ្ងៃសៅរ៍ពណ៌ព្រីតុងមានន័យថាភាពទុក្ខព្រួយបាទសម្រាប់បបោសម្រាប់ភាពគឺ7ភាពនេះគឺភាពដល់ភាពខ្មែរបាទ